គោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូបែបចំណេះដឹងមកចែកជូនដល់បងប្អូនទាំងអស់គ្នាឲ្យបានទស្សនាបងប្អូនហើយវីដេអូនេះដែរគឺសកម្មភាពម្ដាយរបស់ខ្ញុំហើយនឹងនិយាយគាត់ប្រាប់ពីរបៀបចាក់កតបងប្អូននេះខាងខ្ញុំគេហៅថានំកតបងប្អូនបាទបងប្អូនទាំងអស់គ្នាហើយចំពោះកតបនេះដែរគឺមានឈ្មោះតាមផ្នែករបស់គេទេបងប្អូនបាទមានកតបមុខពលាកតបកញ្ចាបហើយមានពី3ឈ្មោះទៀតបងប្អូនតែខ្ញុំផ្លេចទេបងប្អូនចាំបានតែ2មុខហ្នឹងបាទហើយតាមការលើកឡើងការបញ្ជាក់របស់គាត់គឺក៏បានប្រាប់ថាបងប្អូននំខ្មែររបស់យើងមួយប្រភេទនេះឥឡូវវាសឹងតែលែងមានគេចេះចាក់បងប្អូនបាទហើយគាត់ចាក់ហ្នឹងគឺគាត់អង្គុយចាក់គឺមិនមែនគាត់ទៅធ្វើយកទៅធ្វើនំហូបខ្លួនឯងបងគឺគាត់ចាក់ឲ្យគេបងប្អូនពីប៉ឹងអញ្ចឹងបងគេអត់ចេះចាក់បាទបងប្អូនហើយម្ដាយរបស់ខ្ញុំក៏ពាក់អាវក្រហមនេះគាត់ចេះចាក់តែតอมកាចាបទេបងប្អូនហើយយាយរបស់ខ្ញុំក៏ពាក់អាវផ្កានេះពាក់មួកហ្នឹងគឺគាត់ចេះចាក់កតอมមុខពលិហើយនឹងកតอมកពូស្រួយបងប្អូនតែមើលទៅសកម្មភាពការចាក់របស់គាត់គឺជំនាញបងប្អូនគាត់បានបញ្ជាក់ប្រាប់ថានំមួយប្រភេទនេះទាំងការធ្វើការចាក់អីគឺគាត់ចេះពីឪពុកម្ដាយពីចាស់ចាស់ពីដើមមកដែរអញ្ចឹងណាបងប្អូនហើយការអង្គុយចាក់របស់គាត់នេះគឺមិនមែនចាក់យកទៅធ្វើនំអីហូបខ្លួនឯងទេបងប្អូននេះគឺចាក់ឲ្យបងប្អូនក្នុងភូមិគាត់ពឹងឲ្យជួយចាក់ឲ្យអញ្ចឹងណាបងប្អូនហើយណាមួយម្ដាយរបស់ខ្ញុំហើយនឹងយាយរបស់ខ្ញុំក៏ចង់អភិរក្សរបៀបធ្វើការចាក់នំមួយប្រភេទនេះសូមបងប្អូនសាមួយម្នាក់មើលនេះចាំហូបតំវត្តបុរាណណានេះរបស់បុរាណហើយចូលចាំជំនិចបងណែមកទៅស្រុកអាមេរិកទៀតនេះញ៉ែទៅបងអូននៅប្រទេសអាមេរិកមួយខ្ញុំវាចេះទៅខាងខ្ចាប់ខ្ចាប់ខ្ញុំខាងកូនជួចមកពលាមកចាក់ទឹកដល់ខាងនេះមកយាមអើយយូចាក់កតំតាមយាយតាមចេះចង់ទឹកកំងក៏បានហើយដាក់គាត់ច្រកពូនេះអត់ប្រាំដឹងហ្នឹងដាក់ពីបាល់ហ្មងបាល់មិនដៃបាល់ហ្នឹងហ្នឹងឆ្នាំចឹងសាទូហ្មងអានោះស្ងោអីឡើយពីច្រកពូមិនបាច់ប្រាំក៏បានដែរខ្ញុំយកទឹកបាល់ខោះខោះយើងយកច្រកបានច្រកបានហ្នឹងគាត់ទឹកបាល់អេឲ្យលាដាក់អីនេះទៅទៅដាក់បងអំបិលរបស់មកដៃបានវាព្រៃឯងថាតំខ្ញុំធ្វើវិញណាឆ្ងាញ់ហើយបងអូនអើយមិញចូលទៅពីផ្លូនរួចហើយជីងឿនចាក់ឲ្យជីងឿនមិញពីផ្លូនដាក់ប្រដៃអុយមកអូយដៃអុយគាត់ចាក់ឲ្យជីងឿនគាត់កំងមិញពីផ្លូនខ្ទមយកទៅបាត់ហើយឥឡូវអានេះចាក់ឲ្យចៅ